รัตนัตยัสสะวันเทียมิขยมพระองค์ทรงเลิกกำบังบนอมอัญชลีตั้งแต่ใดนมสกาทวายบังคมจมปูกคนในพระรัตนตรัยดาวสิกดายกรุนังดาวสิกดายชนะลาสอบสอบกาเมื่อเลื่อนส่งกระทบไฟมังกรจมพูฟองกรุ่มเป็นเย็นได้โจยานสัมเพงทวายมังกรฟองกรุ่มรัตนาเย็นหนาวป่าสมานพระมวยเลื่อนตายเป็นเทระกรุ่มกรุ่มเปรียงดังอ้อได้สิกได้ชนะทลายกรุ่มกันกลายเพื่อสิกได้รอมอานจมพูโลกดำเนินอยู่กรุ่มกรุ่มเปรียงส่งจุ่มรันเฝ้าดาวลูกตาลูกใหญ่ปดบริษัทเมงจากปรสไรกรุบรูเกาใจขมุยขมุยบอกลูกตาลูกจากตาส่งใส่เหล้าซำยันส่งจำรังเบาเกาใจเกาขมุยถึงมันเอาขาดไปเวลีอยู่เตยเหยียบมาเพียบดังพระราชนิยมในพระธรรมมาสมัยตึงตามกาพระราชนิยมพระบางครูรัตนะธรรมแม่รัตนะมณีวงศ์เจี๋ยพระรีเจี๋ยกันนะธนาเกติยุในพระรีเจี๋ยในจักรกรรมเจี๋ยเตตอลัยทะเลและไอ้นุ๊กนั่งนั่งเต็มตัวเลยบางกองข้างทั้งหนึ่งนุ๊กมันบางครูรัตนะทอมแม่รัตนะมันในวงบางครูยินดีช่วยยันสุดเฮงบานรัตนีในเปรียบทองมาสุดแดงนั่งทางตามในการบินทีในการสัมดายกับทวนติสนานิองครูแบนริบรวมจอมเตะเต้าดอยตีประตูตะโซนแต่ผู้ชุมนี้ตรังสะสู้ดอยสักกระรูปตีประตูระบบยมรีนั้งมีนพรามนักยันยมตีมวยนั้งตีรู้ตีปีมันดูจักใบมันดูชื้อตีบุญเนี่ยสลับตีพรามเนี่ยตูนั้นตีประตูระบบยมรีนแต่ตรังสะสู้ผู้สันดารุไอจำนายตีประตูระบบแปรโปรที่สักมีนบุญมีนมันดูจักมันดูชื้อดูสลับนั้นเนี่ยบุญนั้นสำหรับเตวันตูนเปลี่ยนทางเตวันตูนนั่งว่าในทางเตวดาเนกระสาเนกบัมราเตวดาเนกบัมราเนกบัมราโดยดูยืนนั่งก็เปลี่ยนเนกบัมราได้ดูทางเนกเมียนดักตรงไอหยดดอไม่นั่งลงเปลี่ยนเนกบัมราเปลี่ยนเตียสาเตียใสเชื่อมันดงแมนเชื่อdùng dạy thì dàng ná phụ tê và đa nâng cầm miền đẹp bầm ra đài đẹp bầm ra rồi bò sẵn cả tê và riêng rồi bò tê và đá cứ tê và đá đôi khá điên là ngài thấy chùm phụ rương tê và tu nâng đàn trâu dùng và riêng xa xua cứ bầm đón đầm bấy ái sạch đà ruộng lúc nâng khơi đầm bón đòn cổ xóa đầm luônการในเชื่อมโยงทรัพย์คือโยมเรียนนักเรียนบ่มนองหล่อเมียนในเมตาจัดจองช่วยสังครุษดาวผู้สันตโรดุมันจองเพื่อบาปนุเตให้หนึ่งนองเตวันตูกเมียนกาสะสวงปีสิงห์ในสลักหนึ่งนองอันดุสันเตดาวกเมียนเปลี่ยนทางแม่ระนาสันเตหนึ่งนองอารักขันการบันทานก็มีเปียทั้งแม่รณาสตย์ตาในขนมอารักของการมาทานนั้นมีปุถีนุสตย์มีเมตตามีอาสุเพียมีแม่รณาสตย์อารักของการมาทานปลายทางการมาทานกู้และซาเรื่อยเรื่อย
rư cử bài thà cam mà tham cú đã xa rơi rơi à rạc khả ứng bài thà ca đã xa à rạc khả bông nâu cam mà tham chẳng nâng khả nông sinh khả đây ní thma phiêm mân sửng đây riêng rộp bì bồ thiên lực sửng tê bì mê tàm bì à sổ phê à ý thế từ chặt dơ miên tình ca tìm pra mau rồi kia sinh cái đây sầm tay rồi khen con mình chặt chưa nhiều nhôm tay mà to rồi bành bành nắng gạo rồi thòm mẹ ra tận nè giang sầm hay bàn ra tận đi anh mà thêm sầm tay dùng vi thua đầm bấy chia bình giáo tàu quân bò để sàn sàn tới ban chuyện tìm bằng ban chuyện tì rồi lật anh sờ nâng nông ngày đi dụng đấy cứ chìm cam người thấy bón bồ chìa xót bồ kênh lục bình chạc ta xâm dây hầm hầm dây đấy chẳng tâm tâm nắng cứ như trâu được lập sạc xàm vì mẹ là nàng sạc tên đi ai chùm bùa ca đài rừng lập nông mẹ là nàng sạc tên nắng vì miền ca rừng lập khlác mình bằng bệnh tới khăn ông mẹ rừng nạc sân tệ thì hãy ca rừng lập khlác bán vì châu tới khăn ông mẹ rừng nạc sân tệ vì mình chế tài thật tới khăn ông mẹ rừng nạc sân tệ đúng là người nấy hình nhóm hãy biết tham mẹ rừng nạc sân tệ tức bàn này thầm mình mẹ rừng nạc sân tệ bàn này thà kết đo dịnh cái đầy xa lạp rừng lập đo dịnh cái đầy xa lạp nâng mẹ rừng nạc sân tệ chẳng sẵn tệ nâng đo dịch đầy sẵn lạp thay xâm rạp quân bò để sẵn bỏ sẵn lạc đai mần bàn trời trời khăn ông bởi thố còn cần thấy mình còn cần áp bởi mẹ anh côn mà lấy cần ấy cần đo dịch đầy sẵn lạp nâng áp bởi mẹ anh côn thế nâng xâm rạp nhiệt nhộn khăn nâng xâm rạp nhiệt nhộn khăn thế tại nơi khăn ông bà quân sạc sản á, bà sản mà sản phút bà ông sản đáy nhầm bí mẹ rà nạc sản tế chuyện thôn cua rồi lật rơi rơi rồi cứ ả rắc hàng cam bằng than thì ai chuyện cam bằng than cua rồi xa rơi rơi cua chùm ra rơi rơi miếng mẹ rà nạc sản tế hàng chồng bà giói đầm bầy ấy bà giói cứ đầm bầy thơ ở chất nâng ngọt thơ ở chất nâng nơi này sống về nơi này chạy kể lệch miền lộn phẹ tổ xạ mô hạ ở chân năng sống về đây là lực tới chú mùi thế này nâng mẹ ra nạc sản tệ đi ai nhìn nhông khắc là lực đây dường đăng dường lưu thảo nọ lục ta dây bàn sụp cốt chẳng dường bàn lưu nâng bàn lưu tới có miền chặt mũi cân thảo lông sừng cột ai có hay từ đăng hai lư hai thằng lông sừng cột lông ảnh đi chật thòm chẳng ca để đăng dạng nắng con mình bật tới khăn nóng mẹ là nạt sừng tệ là nắng nhem nhóm còn được đăng hai thầy miền ca sừng về anh miền chặt tọt lông chừng phù sa từng sang kha mình miền chặt mặt phơm bám còn được đăng hai lư hai có hay tới nâng mình bằng bệnh tới khăn ông mẹ là nạc sở tệ lại nâng ấy nhìn nhôm khác ưu ta hoa tham miên sẽ trời nâng khí này chẳng sạp đã đăng tháo nó nâng tháng chồng hùng nâng còn nâng sạp hai ai miên ngọp ai giả lạc tới ả nâng sở trời chỉ mùi anh thế nấy ả nâng có mình bằng bệnh tới khăn ông mẹ là nạc sở tệ tài đăng hai lư hai thằng còn nâng sạp hãy mùi tiết lưu ta miền nẹ xa lạc nửa nông sọc nông phung rưu cả tha đăng tha lúc mà cha ta sẽ cốt chăng tới có phây khlai cả phây cả phây cả khlai mau khlai lục ta lâu ngay chăng tới nó đăng tay lưu đây cả phây đây có mình bật tới khăn ông mẹ là nạc sở tệ lào nếu nhìn nhầm chẳng rừng lập dạng ná đầm bấy ai chô từ khăn ông mẹ là nạc sở tệ rừng lập
ចំពោះមរណសតិនឹងគឺពិចារណាចំពោះខ្លួនឯងទៅប្រៀបផ្ទឹមជាមួយអ្នកដទៃឲ្យឃើញថាយើងមិនអាចដើម្បីកិច្ចផុតអំពីសេចក្តីស្លាប់បានឡើយឃើញទេមានសេចក្តីស្លាប់នឹងជាទីបំផុតមានការកើតខាងដើមមានសេចក្តីស្លាប់នឹងជាបរិយាសានជាទីបំផុតហើយក៏កើតនៅសេចក្តីសង្វេគពិតៗទៅនៅក្នុងខណ្ឌបញ្ញកៈនេះកើតនៅចិត្តមួយដែលនៅណៃចាក់វត្តសង្សារកើតនៅចិត្តនៅណៃចម្ពោះភពមានកម្មភពរូបភពអរូបភពនេះមានចិត្តសង្វេគតក់ស្លុតហើយធំបំពេញបំពេញកសាងអប្រមទូលមានចិត្តហ្នឹងបានប្រព្រឹត្តទៅចូលក្នុងមរណសតិរឿងមរណសតិហ្នឹងមិនចេះតែកើតឡើងទេតលតែមានមរណសតិហ្នឹងហើយរលឹកសិក្សាទៅកាត់ការសង្វេគធំបំពេញបំពេញកសាងទៅប្រព្រឹត្តទៅចូលក្នុងមរណសតិហើយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងអំពីមរណសតិនឹងប្រយោជន៍ដើម្បីអីគឺប្រយោជន៍ដើម្បីឲ្យសាវកសាវិការពុទ្ធបរិស័ទប្រុសស្រីនឹងមានចិត្តស្ងប់មានចិត្តដែលជាសមាធិមានចិត្តដែលប្រះចាក់ទៅនៃការស្រឡាញ់ការខឹងការស្អប់នឹងប្រយោជន៍នៃមរណសតិញាតិញោមចំពោះមរណសតិរលឹកដល់សេចក្តីស្លាប់សេចក្តីស្លាប់នឹងមាន4ប្រការញាតិញោមទី1សមុឆេទមរណៈទី2ឋានិកមរណៈទី3សមតិមរណៈទី4អត្រីយុបបឆេទមរណៈអានឹងចំពោះមរណសតិដែលយើងត្រូវរលឹកនឹងតើរលឹកទៅនៅក្នុងសេចក្តីស្លាប់មួយណារលឹកទៅក្នុងមរណៈមួយណាគឺរលឹកទៅក្នុងអន្ត្រីយុបឆេទមរណៈទី4ព្រោះអីព្រោះអន្ត្រីយុបឆេទមរណៈនេះគឺបានដល់ជីវិតអន្ត្រីនៃការរស់នៅរបស់ពុទ្ធបរិស័ទអញ្ចឹងកាលណាបើមានអ្នកដទៃស្លាប់ឬក៏ថាមានសាច់ញាតិយើងស្លាប់អញ្ចឹងយើងត្រូវរលឹកសិក្សាទាំងតែមិនមានអ្នកដទៃស្លាប់ក៏ដោយនៅរស់នឹងហើយកម្លាំងក៏ដោយក៏យើងត្រូវរលឹកសិក្សាពិចារណាថាខ្លួនយើងនឹងស្លាប់នៅថ្ងៃណាមួយមរណងមេភវិសតេថាអញនឹងស្លាប់នឹងយើងត្រូវរលឹកសិក្សាចឹងរឿយរឿយហើយការដែលរលឹកសិក្សានេះនៅក្នុងព្រះធម៌ព្រះអង្គសម្ដែងហោហែហើយនឹកឃើញដល់ពធដែលព្រះពុទ្ធឃោសាចារ្យដែលលោកលើកឡើងសម្ដែងអំពីពិធីក្នុងការរលឹកទៅជាមួយគ្នានឹងមរណសតិមាន8ប្រការគឺរលឹកទៅជាមួយគ្នានឹងមរណសតិហ្នឹងមាន8ប្រការថែមទៀតបើយើងរលឹកដោយសង្ខេបដោយយើងពិចារណាថាមរណងអាត្មាអញនឹងស្លាប់អាត្មាអញនឹងស្លាប់បើមិនថ្ងៃនេះស្អែកបើមិនខែនេះខែក្រោយបើមិនឆ្នាំនេះឆ្នាំក្រោយបើមិន5ឆ្នាំទៀត10ឆ្នាំទៀតអាហ្នឹងយើងរលឹករឿយរឿយអញ្ចឹងដើម្បីឲ្យចិត្តហ្នឹងនៅណាយចាកិលេសចាកវត្ថុកាមចាកគ្រឿងសៅម៉ងទាំងឡាយទាំងពួងហើយព្រះពុទ្ធឃោសាចារ្យដែលលោកសម្ដែងអំពីអាការៈគួររលឹកគួរសិក្សាគួរពិចារណាដើម្បីកាត់បន្ថយនៅកិលេសជាមួយគ្នាទៅក្នុងការរលឹកឲ្យឃើញថានេះជាមរណសតិពិតៗនោះត្រូវរលឹកសិក្សាទៅតាមអាការៈ8ប្រការទី1វតកបច្ចុប្បឋានតោអាការៈ8យ៉ាងនោះទី1វតកបច្ចុប្បឋានតោលក្ខសិក្សាឃើញថាជីវិតនេះជាបច្ចឃិតលក្ខសិក្សាអញ្ចឹងឲ្យឃើញថាជីវិតយើងនឹងជាបច្ចឃិតខណ្ឌនេះជាបច្ចឃិតជាអ្នកសម្លាប់វតកៈប្រែថាសម្លាប់វតកៈបញ្ចុប្បឋានតោគឺថាលឹកដល់ជីវិតនេះថាជាបច្ចឃិតយើងខ្លាច
គេសម្លាប់ឃើញទេខាច់ខ្លាញ់គេសម្លាប់ណាស់ត្រូវរត់ត្រូវកិច្ចអញ្ចឹងទៅដូចសម័យប៉ុលពតយើងត្រូវរត់កិច្ចពីក្របបីក្របផ្លោសពគ្រប់ដោយការខ្លាញ់ស្លាប់តាមពិតចំពោះសេចក្តីស្លាប់នេះមិនមែននៅនឹងអ្វីអ្វីទេគឺនៅក្នុងខ្លួនយើងនេះឯងកុំតែមានការកើតវាអត់មានសេចក្តីស្លាប់ទេវាព្រោះតែមានការកើតនេះហើយវាព្រោះតែមាននៅជីវត្រិនជីវតន្ត្រីនេះហើយទើបយើងនឹងវាចេះតែស្លាប់ហើយស្លាប់ទៀតប្រព្រឹត្តទៅក្នុងកំណើតមួយមួយក៏ត្រូវស្លាប់កើតហើយក៏ត្រូវស្លាប់កើតជាតោស្លាប់កើតជាកបីក៏ត្រូវស្លាប់កើតជាមនុស្សក៏ត្រូវស្លាប់កើតជាទេវតាក៏ត្រូវស្លាប់ស្លាប់រហូតហ្នឹងហើយអ្នកស្លាប់នៅឯណាគឺនៅជាមួយគ្នានឹងខន្ធហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងជាអ្នកស្លាប់ឃើញទេខន្ធហ្នឹងជាបញ្ញាធានហើយញាតិញោមបើមិនមានខន្ធគឺមិនមានអ្នកស្លាប់ទេនិយាយឲ្យខ្លីមកគឺថាបើមិនមានរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធវិញ្ញាណនៅខន្ធទេអត់មានអ្នកស្លាប់ទេណត្ថិសន្តិបរាំងសំខាន់មានតែសេចក្តីសុខដែលចេះតែស្លាប់នឹងមកពីមានខន្ធនេះហើយអញ្ចឹងការរលឹកប្រការទី1គឺរលឹកដល់សេចក្តីស្លាប់ឲ្យឃើញថាជីវិតនេះជាបច្ចុប្បន្នដល់ឲ្យឃើញថាអូខន្ធនេះជីវិតនេះជីវិតត្រីនេះជាបច្ចុប្បន្នតែតើអញ្ចឹងយើងក៏មិនប្រាថ្នាខន្ធជាបន្តឃើញទេមិនប្រាថ្នាខន្ធជាអនាគតថែមទៀតទេធ្វើបន់បង្អោនចិត្តទៅដើម្បីព្រះនិព្វានធ្វើបន់បង្អោនចិត្តទៅដើម្បីចេញចាកវដ្តសង្សារដើម្បីចេញចាកពីសេចក្តីទុក្ខនេះអាហ្នឹងនៅត្រង់ដែលយើងចេះពិចារណាទៅវានឿយណាស់ឯងព្រោះថាវត្តនាខណ្ឌធ្វើអីទៀតព្រោះខណ្ឌហ្នឹងជាអ្នកសម្លាប់ជាចោលជាខ្មាំងជាបច្ចុប្បន្នអញ្ចឹងអញធ្វើបន់ដើម្បីកើតជាមនុស្សជាទេវតាមុននឹងក្រោយកុំតែព្រាត់ប្រាសចាក់ប្តីប្រពន្ធកូនមុននឹងក្រោយកុំតែស្លាប់តដែលអញ្ចឹងមានតែធ្វើបន់ដោយការឲ្យទានការរសាសិលបង្អោនចិត្តដើម្បីរួចផុតចាកទុកដើម្បីព្រះនិព្វានមានព្រះនិព្វានមកជាអារម្មណ៍ហ្នឹងឧបាយក្នុងការពិចារណាទៅជាមួយគ្នានឹងខាននេះឲ្យឃើញថាជាបញ្ញាធានបកាទី2សម្បត្តិវិបត្តតោដោយការពិចារណាការរលឹកទៅជាមួយគ្នានឹងមរណសតិហ្នឹងរលឹកយ៉ាងម៉េចរលឹកឲ្យឃើញថាសម្បត្តិដែលយើងបាននេះភ្នែកដែលនៅល្អឃើញទេតេជៈដែលយើងបានមកចំណោះដែលយើងបានមកដៃជើងអវយវៈតូចធំទាំងអស់ដែលយើងបានមកហ្នឹងដែលជាសម្បត្តិល្អណាស់ប៉ុន្តែត្រូវរលឹកឃើញត្រូវរលឹកសិក្សាឲ្យឃើញថាវានឹងវិនាសវានឹងខូចខាតដោយវិបត្តិសម្បត្តិវិបត្តិតោគឺសម្បត្តិនេះនឹងវិនាសនឹងខូចខាតផ្នែកទៀងទេញាតិញោមផ្នែកមិនទៀងទេបន្តិចទៅក៏សវាងទៅតិចតែធ្លាប់តែឮសម្លេងបន្តិចទៅក៏ថ្លង់ទៅឃើញទេឃើញវាអត់មានអីថិតថេរចេរកាទេអញ្ចឹងវានឹងវិនាសដៃជើងសន្តិដែលធ្លាប់តែចង់ចាំរៀនសូត្រអីឆាប់ចេះឆាប់ចាំឆាប់យល់ដល់ចាស់បន្តិចទៅក៏ត្រូវវិនាសក្នុងការចង់ចាំទៅទៀតអាហ្នឹងសម្បត្តិវិបត្តតោឲ្យឃើញថាសម្បត្តិមាននឹងវិនាសសម្បត្តិគឺអវយវៈដែលបានមកតែជាគុណសម្បត្តិសម្រេចដោយបន់វានឹងវិនាសដោយប្រព្រឹត្តទៅជាមួយគ្នានឹងអនិច្ចំទុក្ខំអនត្តាវាមិនទៀងវាមិនបានអ្វីជារបស់ខ្លួនឲ្យបិទប្រកាសឲ្យជាសារៈជាខ្លឹមសារជាមួយបញ្ញាខណ្ឌនេះទេនឹងយើងរលឹកសិក្សាអញ្ចឹងដល់សិក្សាទៅរលឹករឿយរឿយទៅឃើញថាផ្នែកអញវាមិនទៀងទេវានឹងវិនាសវានឹងមានវិបត្តិឃើញទេញាតិញោមនៅក្មេងផ្នែកនៅមើលភ្លឺដល់អាយុចូល30ឆ្នាំ40ឆ្នាំ50ឆ្នាំទៅត្រូវពាក់វ៉ែនតាហ្នឹងដោយអីដោយការវិនាសហើយវិបត្តិហើយវិបត្តិហើយអានឹងនោះអញ្ចឹងរលឹកសិក្សាអញ្ចឹងទៅក៏កាត់បន្ថយនៅចំណងដែលជាប់ជំពាក់ទៅជាមួយរូបសម្លេងក្លិនរសផលតាពះគឺរលឹកសិក្សាទៅចិត្តនឹងក៏នឿយណាយចាក់ច
ជាតិចៈវត្តសង្សាចៈបញ្ញាខណ្ឌតើអប្រុងទូលមានចិត្តដើម្បីរលាស់ខ្លួនចេញចាកវត្តសង្សារព្រោះឃើញដល់ទុះនៃបញ្ញាខណ្ឌឃើញទេនឹងអាការៈដែលយើងត្រូវលើកសិក្សាបកាទី2បកាទី3ឧបសង្ហរណតោព្រះអនុរុទ្ធព្រះពុទ្ធព្រះពុទ្ធឃោសាចារ្យលោកឲ្យយើងរលឹកដល់ការប្រៀបធៀបឧបសង្ហរណតោនោះគឺមានអ្នកដតីយកមកប្រៀបតំយកមកប្រៀបធៀបប្រៀបធៀបយ៉ាងម៉េចប្រៀបធៀបទៅជាមួយអ្នកដតីគឺយកខ្លួនយើងហ្នឹងទៅប្រៀបធៀបជាមួយអ្នកដតីអ្នកដតីហ្នឹងដែលយើងត្រូវធៀបប្រៀបធៀបហ្នឹងគឺប្រៀបធៀបជាមួយបុគ្គលដែលមានយសច្រើនដែលមានបុណ្យច្រើនដែលមានកម្លាំងច្រើនដែលមានរិទ្ធច្រើនដែលមានបញ្ញាច្រើនឃើញទេត្រូវយកខ្លួនហ្នឹងទៅប្រៀបផ្ទឹមទៅប្រៀបធៀបយ៉ាងម៉េចអុបសង្ហរណតោហ្នឹងគឺដោយជាបកលអ្នកមានបន់ច្រើនក៏ត្រូវស្លាប់ដោយអ្នកណាខ្លះមេតកសេដ្ឋីជុតកសេដ្ឋីឬក៏មានបកលជាច្រើនទៀតហ្នឹងចដលសថៃហើយហ្នឹងសតេជអ្នកមានបន់ច្រើនណាអញ្ចឹងអ្នកដែលមានបន់ច្រើនគាត់ដល់នៅសេចក្តីស្លាប់យ៉ាងណាអាត្មាអញក៏កេញបំផុតពីសេចក្តីស្លាប់ក៏យ៉ាងនោះដែរហ្នឹងយើងពិចារណាប្រៀបធៀបយកខ្លួនយើងនឹងទៅប្រៀបជាមួយអ្នកដតីដែលជាអ្នកសម្បូរប៉ុនអ្នកដែលសម្បូរប៉ុនគាត់ដល់នៅសេចក្តីស្លាប់យ៉ាងណាយើងក៏កិច្ចមិនផុតជាមិនរួចអំពីសេចក្តីស្លាប់តែនឹងប្រការទី1ដែលបំបែកទៅជាមួយធម៌ប្រការទី3គឺឧបសង្ហរណតោមួយទៀតគឺរលឹកយកខ្លួនឯងនឹងទៅប្រៀបធៀបជាមួយបុគ្គលអ្នកមានយសច្រើនអ្នកមានយសច្រើនដោយនរណាដោយព្រះបាទមុនធាតោដែលមានបរិវារច្រើនព្រះបាទមុនហ្នឹងព្រះបាទមុនធាតោដែលមានបុណ្យស័ក្តិរហូតដល់ឡើងសោយរាជសម្បត្តិក្នុងឋានទេវលោកនឹងចែកសម្បត្តិដែលព្រះអង្គចែកឲ្យពកដាលយ៉ាងណាក៏មិនស្កប់ស្កល់ទីបំផុតធ្លាក់មកដល់នៅភាពជារាក៏ស្លាប់ទៅអញ្ចឹងយកខ្លួនឯងនឹងប្រៀបធៀបប្រៀបតាំជាមួយបកលដែលមានយសច្រើនអញ្ចឹងអ្នកដែលមានយសច្រើនដោយប្របាទធំដោយប្របាទមុនធាតោដល់នៅសេចក្តីស្លាប់យ៉ាងណាដល់នៅការចូលទីវង្គតយ៉ាងណាយើងក៏កិច្ចមិនបានពីសេចក្តីស្លាប់ក៏យ៉ាងនោះដែរប្រៀបធៀបខ្លួនយើងទៅជាមួយបកលអ្នកមានកម្លាំងច្រើនជាមួយអ្នកមានបញ្ញាច្រើនដោយព្រះសិរីបុត្រក៏លោកត្រូវបរិណិពានយើងក៏កិច្ចមិនបានពីការស្លាប់ដែរព្រះបច្ចេកពុទ្ធព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គត្រូវចូលបរិណិពានអញ្ចឹងយើងក៏កិច្ចមិនផុតជាមិនរួចអំពីសេចក្តីស្លាប់នោះឡើយណាញាតិញោមហ្នឹងអញ្ចឹងដល់ប្រការទី4រឿងអាការៈដែលគួររលឹកគួរពិចារណាដើម្បីធ្វើឲ្យចិត្តស្ងប់រលឹកសិក្សារួមជាមួយគ្នានឹងមរណសតិនេះប្រការទី4កាយៈពហុសាធារណតោលក្ខសក្សាឃើញថាកាយនឹងជារបស់សាធារណៈកាយយើងនឹងជារបស់សាធារណៈសាធារណៈដល់ជំងឺទាំងឡាយទាំងពួងសាធារណៈដល់សត្វដង្កូវនឹងហ្នឹងឥឡូវភ្លៀងហើយញោមទេទៅលភ្លៀងទេទៅរយចង្កេះទៀតឥឡូវប៉ណ្ណឹងចុះញាតិញោមប៉ណ្ណឹងហ្នឹងស្ដែងបណ្ដងចាស់អនុមោទនីកេនព្រះអង្គគ្រូបច្ចពធរព្រមេងវាខ្យល់មកហើយហ្នឹងហើយតែបណ្ដងចាស់អនុមោទនីមេងបន្តតាមដែលនិកាយប្រាប់ថាបងខ្ញុំបំរុងនឹងឲ្យមកមែនទេខ្ញុំមែនទេតែទីពឹងចា
ធោទេសនាកថាប៉ុណ្ណេះចឹងអស់ប៉ុណ្ណឹងចាំវាក្រោយទៀតទៅត្រូវបូជាអីមានកិច្ចអីបន្តទៀតណាប្រាប់បច្ច័យហើយបច្ច័យបូជាពធោទេសនាមានប្រមាណបន្ថែមពីលើទៀតណាចូលរួមបន្សំអង្គខ្ញុំកណាត់ថាភី